សម្រាប់ម៉ាក់ម៉ាក់គ្រប់រូបគ្មានសេចក្តីសុខណាធំធាត់ជាងការបានឃើញកូនតូចមានសុខភាពល្អនិងលូតលាស់ដោយស្នាមញញឹមរាល់ថ្ងៃនោះទេចាប់ពីថ្ងៃដែលគេប្រសូតមករហូតដល់អាយុ6ខែឡើងគ្រប់ជំហាននៃការផ្លាស់ប្ដូររបស់គេគឺស្ថិតនៅក្នុងការភ្នែកនិងរបស់អ្នកម៉ាក់ជានិច្ចអាយុ6ខែគឺជាចំណុចរបត់ដ៏សំខាន់បំផុតវាជាវ័យដែលរាងកាយនិងកោសិកាខួរក្បាលរបស់គេត្រូវការថាមពលទ្វេដងដើម្បីរៀនសូត្រពីពិភពខាងក្រៅទឹកដោះម្ដាយតែមួយមុខគឺលែងគ្រប់គ្រាន់ទៀតហើយនេះជាពេលវេលាដែលប្រព័ន្ធរាងកាយរបស់អូនតូចត្រូវការរបាំងការពារមួយដ៏រឹងមាំតាមរយៈអាហារដំបូងដើម្បីសម្រាលរាល់ក្តីបារម្ភនិងផ្ដល់គ្រឹះសុខភាពដ៏ល្អម៉ាក់ម៉ាក់អាចធ្វើការចេះរើសបបរប្រូមីណាបានមិនត្រឹមតែងាយស្រួលនៅក្នុងការឆុងជួយសន្សំសំចៃពេលវេលាម៉ាក់ម៉ាក់ប៉ុណ្ណោះទេតែគឺជាអាហារដែលត្រៀមឡើងយ៉ាងយកចិត្តទុកដាក់បំផុតសម្រាប់កូនតូចបបរប្រូមីណាគឺសម្បូរទៅដោយជាតិដែកពួរដែលជាសារធាតុសំខាន់បំផុតក្នុងការផលិតគ្រាប់ឈាមក្រហមការពារកូនពីការស្លេកស្លាំងរួមផ្សំជាមួយនឹងវីតាមីនចាំបាច់ដល់ទៅ11មុខនិងអូមេហ្គា3និង6ដែលជាអាហារខួរក្បាលជួយជំរុញការចងចាំនិងភាពឆ្លាតវៃតាំងពីដំបូងម៉ាក់អាចធ្វើការផ្លាស់ប្ដូររសជាតិបានរាល់ថ្ងៃបង្កើតក្តីសុខក្នុងរបបអាហាររាល់ថ្ងៃដែលទន់មកស្រួលលេបស្រួលរំលាយប្រូមីណាគឺជាដៃគូដ៏គួរឲ្យទុកចិត្តរបស់ម៉ាក់ម៉ាក់ដើម្បីគ្រឹះសុខភាពដ៏រឹងមាំរបស់អូនតូច។